សម្ដេចតេជោហ៊ុនសែនបង្ហាញការហួចចិត្តថាពេលឡាយជេគ្នារឿងគ្រួសារគេមានអ្នកចូលមើលនឹងសែរាប់ពាន់អ្នកភ្នំពេញដោយក្តីអាណិតអាសូរខ្មែងខ្មែងដែលមានឪពុកម្ដាយជេហែកគេគ្នាតាម Facebook និងបណ្ដាញសង្គមផ្សេងផ្សេងក្រោយការលែងលះ ប្រមុខដឹកនាំរាជរដ្ឋាភិបាលសម្តេចដាជោហ៊ុនសែនបានណែនាំនិងសំណូមពរឲ្យបិញ្ឈប់សកម្មភាពបែបនោះដើម្បីទុកកិត្តិយសឲ្យអតីតប្តីឬអតីតប្រពន្ធពិសេសគឺអនាគតកូនកូនតែម្ដងព្រមជាមួយគ្នានោះដែរសម្តេចដាជោក៏បានបង្ហាញការហោះច្រិតឬអ្នកលេងបណ្ដាញសង្គមមួយចំនួនពេលកេឡៃជេរគ្នាតាមបណ្ដាញសង្គមនាំគ្នាចូលមើលផង Comment ផង Share រាប់ពាន់ដង អ្វីដែលខ្ញុំចង់ស្នើសុំអង្វចំពោះកូនខ្មួយកាកក្រឡេកឃើញវាគួរឲ្យស្រណោះហើយគួរតែត្រូវបានបញ្ឈប់នៅពេលដែលយកគ្នាអត់បញ្ហាដល់ពេលលែងលះគ្នាស្រាប់តែបង្ហោះ Facebook ជេរគ្នាពេញទឹកពេញដីទាំងអស់ នៃការលើកឡើងរបស់សម្ដេចតេជោនៅក្នុងពិធីប្រគល់ពានរង្វាន់ជួនកលាការណីកម្ពុជាដែលបានដណ្ដើមបានមេដាយមាសពិភពលោកពីការប្រកួតបេតង់នៅវិមានសន្តិភាពកាលពីថ្ងៃទី5ខែមករាឆ្នាំ2022និងចំថ្ងៃខូបអបៀបពិព ية 46ឆ្នាំរបស់សម្ដេចតេជោនិងសម្ដេចបុណរាជីសម្ដេចក៏បានសម្ដែងការហួសចិត្តថា ហើយបើគេ like អំពីរឿងនឹងនិយាយពីអ្នកចូលទៅមើល share ចែករំលែកចុចនិយាយពីថាចង់អយះមេដៃអស់ហើយមួយមួយទាំង K ទាំង K អញ្ចឹងបានថាមិនប្រកាសអ្នកខ្លះបានការអ្នកខ្លះអត់ការទេដោយគ្នាក្រឬក៏បានការត្រឹមតែ100,000ដូនតាតិចតួចព្រោះគ្នាក្រក៏ប៉ុន្តែគេរស់នៅជាមួយគ្នាដោយសុភមង្គល អ្នកខ្លះទៀតមាននោះមានប៉ុន្តែបែកបាក់គ្នាហើយជេរគ្នាបដោយឲ្យកូនចៅវាຕົកមុខនៅឯណាក្នុងឋានៈជាពូជាអ៊ំជាតាពូសោមអង្វរតាសោមអង្វរចម្ពោះគួយគួយចម្ពោះចៅចៅបើបានជីលែងលះគ្នាហើយកុំជេរគ្នាបានទេទុកជីការរាប់អានគ្នាតែថ្ងៃក្រោយសម្តេចនាយជោនាយរដ្ឋមន្ត្រីកម្ពុជាអំពីនៀវ យ៉ាងណាមិញសម្ដេចនាយជោមិនបានលើកចំឈ្មោះលឺបកលណាមួយជុំវិញការហែកហួរគ្នាតាម Facebook ក្រោយការលេងលះគ្នានោះទេតែអ្វីដែលគេចាប់អារម្មណ៍បំផត់គឺក្រុមគ្រូសាស្ត្រលោកឌួងឆាយនិងអតីតភរិយាដេតម៉ាលីណានិងមានអតីតប្តីប្រពន្ធច្រើនគូទៀតដែលជាអ្នកលួចលេតាម Online ជាដើម រយៈពេលប្រមាណខែចុងក្រោយនេះករណីដែលល្បីបំផុតគឺករណីដែលលែងលះគ្នារបស់លោកដួងឆាយនិងអតីតភរិយានាងដេតម៉ាលីណាដែលមួយគូនេះពេលធ្វើការលាយតាមបណ្ដាញសង្គមរៀងរៀងខ្លួនគឺមានអ្នកតាមដានរហូតដល់រាប់ពាន់នាក់ក្នុងការបញ្ចេញទស្សនៈពីអ្នកលេងបណ្ដាញសង្គមដែលកាន់ជើងម្ខាងម្ខាងសឹងផ្ទុះ Facebook ទៅហើយសម្តេចតេជោបានបន្តបន្ទាមទៀតថាខ្លះទៀតលែងលះគ្នាហើយ ទៅស្រែកអោយវិជុជួយថាប្តីធ្វើបាបប្រពន្ធរត់មកខាងវិជុអោយជួយហើយខាងវិជុតាក់ទងមេឃុំរកប្តីចោះឡើងคลายជាចំនួននេះជាការលើកឡើងរបស់សម្តេចតេជោនាថ្ងៃទី5ខែមករាឆ្នាំ2022នៅវិមានសន្តិភាពក្នុងពិធីប្រកលប្រាក់រង្វាន់ជួនកីឡាករនីកម្ពុជាដែលដណ្ដើមបានមេដាយមាសពិភពលោកការប្រកួតបេតង់ឥឡូវនេះយើងឃើញមានចរន្តគូណានៅក្នុងភ្នំពេញ បន្ទាប់ពីការបែកបាក់ហើយជឿគ្នាបដោយខ្ញុំស្នើសុំអញ្ចេះតើតុកកេតយុឲ្យគ្នាបានទេហើយណាស់យើងបានស្រឡាញ់គ្នា1ម៉ោង2ម៉ោង1ថ្ងៃ2ថ្ងៃ1ខែ2ខែ1ឆ្នាំ2ឆ្នាំបន្តែមលើនោះទៀតតើថ្ងៃក្រោយកេតយុកូនរបស់យើងវាទៅជាអ្វីចំណុចវានៅកន្លែងហ្នឹង